លោកលោកស្រីនិងនាងកញ្ញានិងទូទស្សនិកជនបងប្អូននៅកំពុងទស្សនានៅកម្មវិធីគូព្រេងព្រឹត្តចង់ជម្រាបថាម្ដងពេលនេះគឺគណៈកម្មការគូពីព្រេងព្រឹត្តគឺយើងបានវិតម្លៃគូស្វាមីភរិយាចំនួនប្រហែលជាខ្ទង់ប្រហែលជា20-30គូរួចទៅហើយបាទហើយនៅក្នុងនោះផងដែរក៏យើងមានគូស្វាមីដែលជាជនជាតិបរទេសពិសេសគឺជាគូពិសេសគឺថាដែលគាត់បានឃើញតាមរយៈបណ្ដាញសង្គម Facebook ដែលយើងបង្ហោះពីកម្មវិធីហ្នឹងគឺគាត់ស្វាមីភរិយារបស់គាត់ចាប់អារម្មណ៍ចូលរួមក្នុងកម្មវិធីមែនតើស្ម័គ្រចិត្តចូលមកបាទស្ម័គ្រចិត្តចូលរួមក្នុងកម្មវិធីនេះគឺគាត់ហោះទិញសបុតហោះមកតាំងពីក្រៅប្រទេសគាត់នៅប្រទេសណាបងប្រុសគាត់ជាជនជាតិអាមេរិកកាំងហើយបងស្រីគឺគាត់ជាជនជាតិថៃបាទអញ្ចឹងនៅពេលដែលគាត់ឃើញអំពីការរៀបចំរបស់គណៈកម្មការរបស់យើងអំពីកម្មវិធីគូព្រេងព្រឹត្តគាត់ថាគាត់ស្ម័គ្រចិត្តគឺគាត់ចង់ចូលរួមកម្មវិធីគាត់ចង់ចែកម្លែកនៅអ្វីដែលគាត់មានរវាងស្វាមីនិងភរិយារបស់គាត់បាទអញ្ចឹងយើងចង់ដឹងថាតើគូស្វាមីភរិយាដែលយើងចាត់ទុកថាជាគូស្វាមីភរិយាគំរូនេះគាត់មានរូបរាងរបៀបម៉េចអញ្ចឹងយើងអាចនឹងឃើញHi Tony ជំរាបសួរសวัสดีครับ How are you Very good thank you Yeah good And welcome to Cambodia and also welcome to the show Thank you very much Just like to understand what bring you to the priceless memory Well you know I like the idea of custom I did this once with my son where we recorded my voice so that his grandchildren can remember one day what their grandfather sounded like. And many people don't do that, and they never know how the grandparents sounded or what they did. So this is a great idea. I like it because you can leave some precious memories, and this is a beautiful place, a beautiful setting to do while you're doing it. Is it a speaking voice or singing or what kind of? The singing, the speaking, just the nature itself, the friendly staff, everything here is just peaceful. Great. Okay, because of this show, as the best couple, we would like to hear about your wife. Good point. We also like to understand about your husband, how good about your husband and how good about your wife, because there are many people that like to understand because you fly away from Aussie. Yeah, in fact we've just returned from Canada. We were in the UK and came back from Canada. We saw our grandchild there and our son. So from very cold to very hot. Right. And time zone. Yeah, different. 3 different time zones. So I think now already we're starting to get back into the right time zone again. It was very difficult for us. So how long does it take for you to adapt? The flight was 19 hours, but you're flying from 3 different time zones. So it took us at least 3 days and lots of sleeping to get back to normal. So right now no more jet lag? No more. Good, you can see. Right. Sure? I can see. Fresh. គឺបងបកផងគេអត់ស្ដាប់ទេណាស្ដាប់បានទេស្ដាយបកផង Oh បកប្រែផង បាទហើយស្ដាយសួរផងបកផងគាត់ What is your name Tony. Tony បាទ You like Cambodia Yeah, I love it. I love it. ខ្ញុំចេះតែប៉ុណ្ណាខ្ញុំនិយាយទៀតទេចេះមួយម៉ាត់និយាយអស់មកสวัสดีครับ สวัสดีค่ะ ចឹងទៅត្រៃនិយាយឲ្យបកប្រាប់គាត់ផង បកប្រែនិយាយឲ្យបកប្រែប្រាប់ឯងទៀត អត់ទេទស្សនិកជននោះពីតែគូព្រេងព្រឹត្តហ្នឹងបានថាឥឡូវគាត់ជនជាតិថៃបាទហើយលោកក៏ជនជាតិអាមេរិកកាំងហេតុអីបានគាត់រកគេឃើញបាទអានេះគូព្រេងព្រឹត្តដែរអូខេត្រូវពូសដោយសារគាត់រស់នៅទ្វីបផ្សេងគ្នាអញ្ចឹងបាទអញ្ចឹងបើនិយាយពីចម្ងាយគីឡូឆ្ងាយអញ្ចឹងធ្វើមិនបានជួបគ្នាបានមិនអញ្ចឹងអានេះគឺចំណុចមួយល្អដែរបាទអញ្ចឹងជួយសួរ I think the first question of the show here we would like to know how do you guys meet Oh well that was actually quite interesting I met Ida in Thailand it was a bit of a not a blind date but it was in a
a get together with some friends that wanted me to meet somebody. And when I met her the first, in fact, it took 2 or 3 times because she said no 3 times. So 3 times were rejected. 3 times rejected. គឺខាងលោកគូប៉ែតក៏ធ្វើការវាកាត់ជាមួយខ្ញុំនៅមន្ទីរពេទ្យហើយពួកម៉ាក់គាត់ហើយណែនាំឲ្យជួបគ្នា តែថាជួបដំបងបងជួបដំបង3ដងគឺថា អត់ទេអត់ចូលចិត្តទេ អត់ចូលចិត្ត3ដងបដិសេធលើកទី1បដិសេធលើកទី2បដិសេធលើកទី3បដិសេធ ហើយដល់ពេលអញ្ចឹងទៅចុះថ្ងៃណាដែលគាត់មានចិត្តសារភាពថាស្រឡាញ់ ថ្ងៃ Valentine គាត់ជូនផ្កាមកឲ្យខ្ញុំនៅមន្ទីរពេទ្យ និយាយដើមទេបែបបាត់ដឹងនិយាយដើម He asked for when I start to like a for in love you. Valentine's Day, I gave you flowers. Yeah. And at the hospital or somewhere? I sent her to the hospital, but I didn't put my name on it, so she didn't know where it came from. Yeah, I was. She worked at the hospital, so I sent her the flowers at the hospital. Okay. I didn't have my name, so she didn't know where it came from. But in the afternoon, I phoned her. I said, "Did you like your flowers?" So then she knew. ដល់ពេលហ្នឹងគាត់គាត់សារភាពប្រាប់មួយ ក្រោយមកគាត់ណាត់ គាត់មានដាក់សមុទ្រនៅក្នុងផ្កា អត់មាន ទេ មានតែផ្កាហ្មង តែខ្ញុំគិតថានៅពេលដែលអ៊ីដាគាត់បានទទួលផ្កាហ្នឹងគាត់អាចនឹងមានអារម្មណ៍គិតថាអ្នកណាអាចគិតថាអ្នកណាពេលហ្នឹង នឹកគាត់ដែរ នៅពេលដែលទទួលបាច់ផ្កាហ្នឹងគឺអារម្មណ៍ហ្នឹងបាញ់ទៅហ្មងបាញ់ទៅថាអារម្មណ៍ហ្នឹងហើយសារអារម្មណ៍ប្រយោជន៍ពេលហ្នឹងហ៎សារអារម្មណ៍ប្រយោជន៍ក៏បាញ់មកប្រទេសថៃដែរបាទដល់ពេលអញ្ចឹងទៅយើងគិតថាពេលណាដែលវេលាណាដែលគាត់សារភាពថាសុំស្រឡាញ់ ក្រោយ Valentine គាត់អញ្ជើញខ្ញុំទៅ dinner ជាមួយគាត់ខ្ញុំទៅហើយគាត់តុបតែងផ្កាដូត sweet មែនតើមានផ្កាមាន crystal មាន red wine ស្បែកហូមមានគ្រប់យ៉ាងហើយគាត់និយាយជាមួយខ្ញុំនឹកថាអូខេ ចឹងពេលហ្នឹងអ៊ីដាគឺឆ្លើយប្រាប់ថាអូខេតែម្ដង អូខេប៉ុន្តែមាន លក្ខខណ្ឌ មាន បាទ ទី1ខ្ញុំកើតមកពីស្លុកស្លែ អូខេ ទទួលបានលីអត់ អូខេ ទី2ខ្ញុំវាកាត់ហើយអត់បានមានកូនតទៀតគាត់ទទួលបានលីអត់ ចម្លើយគាត់ចុងក្រោយគាត់ថា គាត់ប្រាប់ថាទទួលបានទីតទៀតគាត់សូមទៅខេតខ្ញុំទៅជួបប៉ាជួបបងប្អូន បាទថាអូយេអូខេហើយបាទជោគជ័យហើយបាទ Yeah I take you to meet my dad and my brother sister at province. Yes, I asked him if I could marry his daughter. This is my custom. You ask. So I went there to the village and I asked him. He's 95, but he said he dreamt of a white elephant. And I came there that was wearing a white shirt. So he said the white elephant has come. It's good. I think you're good for my daughter. គឺលោកពុកខ្ញុំគាត់អាយុ95ឆ្នាំហើយគាត់ស្វិនខិនដំរីសដើរមកជួបគាត់នេះគឺថ្ងៃក្រោយមកគឺលោកថូនីนั้นដើរទៅជួបគាត់នឹងពាក់អាវសបាទន័យថាប៉ាម៉ាក់ពុកម្ដាយខាងអ៊ីដាហ្នឹងគឺធ្លាប់មានសបិនឃើញបភ្នោឃើញអត់ទេសបិនហ្មងយកសាប់ឃើញបត់ហ្នឹងទេយកសាប់ឃើញថាតម្រៃពណ៌សដើរចូលផ្ទះអីចឹងបាទយកសាប់មុនហើយបាទហ្នឹងហើយដល់ពេលចៃដន្យតូនីគាត់ទៅដល់ផ្ទះតូនីដើរទៅហ្មងបាទតម្រៃបាទធំមែនតើកុំឲ្យណា White elephant White elephant Tony elephant Yes បួងយកមកទុកក្នុងខ្លួនបដ ாய் គូព្រេងបងអើយរូបអូននេះហើយព្រំលិខិតបានចាกว่าน้
បានចា Tony, there are many audience and Cambodian people. They are watching this program. They want to hear how good about your wife. The good points about my wife is probably the most kindest person I've ever met. She's never said a bad word to anybody. She's kind to animals, to our cat, to the neighbors. You know, we have neighbors next to us with little baby. She makes food for them with a blender, special food, and takes it for this little boy. And that's all he eats. He doesn't want to eat anything else. But small things like that. And always when we drive in traffic and somebody drives badly and I say a bad word, he'll say, "That is a bad word. No need to say that. No, they cannot hear you. I'm the only one that can hear you. No need to say that." So she's learned me a lot of things, taught me a lot of things to be different with people, and that's what I like about her. មានចំណុចជាច្រើនដែលគាត់បាននិយាយអំពីភរិយារបស់គាត់នៅក្នុងហ្នឹងគឺចំណុចទី1គឺភរិយារបស់គាត់អ៊ីដាគឺជាមនុស្សដែលមានចិត្តសប្បុរសចិត្តល្អដូចថាចេះស្រឡាញ់រាប់អានមនុស្សទូទៅសូម្បីតែសត្វស្រឡាញ់សូម្បីតែរុក្ខជាតិសូម្បីតែផ្កាគាត់ស្រឡាញ់ហើយមួយទៀតគឺតែងតែចែករំលែកក៏ដូចជាការណែនាំនៅចំណុចមួយចំនួនឧទាហរណ៍ថាពេលដែលតូនីទៅណាមកណាបើកឡានអីពេលខ្លះតូនីរៀងខឹងគេអីចឹងទៅអ៊ីដាគាត់ប្រាប់ថាមិនទេមិនខឹងគេមិនជេរគេទេបើជេរគេក៏គេមិនលឺដែរលឺទៅគាត់ហ្នឹងចឹងមិនជេរគាត់បានគ្រូសាហ្នឹងមកគឺជាទីប្រឹក្សាមួយឲ្យគាត់ល្អដែរបាទជាគ្រូពេទ្យផងបាទគ្រូពេទ្យផងហើយការអត់ធ្មត់ទាំងហ្នឹងដែលធ្វើឲ្យគាត់ទាំងពីរហ្នឹងគឺលូនទៅបាទសួរថាចំណុចពិសេសអ្វីខ្លះចំពោះតូនីបានការស្រឡាញ់តូនីហ្នឹងគាត់ជា 100% គាត់ស្វាមីគាត់ធ្វើខ្លួនស្វាមីគឺធ្វើការមើលគ្រួសារអីគ្រប់យ៉ាងប៉ុន្តែគាត់ឆាប់ខឹងខ្ញុំទទួលបានប៉ុន្តែបានតែប្រាប់គាត់ថាឆាប់ខឹងដូរបានទេឧទាហរណ៍មួយថ្ងៃដូរ 1% 100 ថ្ងៃដូរគ្រប់ 100% ឲ្យជួយគ្នាហើយគាត់ស្ដាប់នឹងគាត់ថាគាត់ធ្វើខកគាត់ឆាប់ខឹងគាត់សុំទោសរហូតដើរមក 2-3 នាទីយើងឆាប់ខឹងឬយើងខកគ្នាគាត់ដើរមកសុំទោសណាកុំខឹងទេសុំទោសគាត់ប្រាប់ថាគាត់មានខាងក្នុងគាត់អត់មានខ្មៅប៉ុន្តែខាងក្នុងបែកដូងគាត់នឹងមានពណ៌សតិចតិចចឹងចំណុចពិសេសហ្នឹងគឺសត្យាគឺថាពេញចិត្តហ្នឹងចាគឺគាត់ជួយថែរក្សាគ្រួសារហើយគាត់កាលមុនគាត់មានសង្សារច្រើនមួយយ៉ាងប៉ុន្តែក្រោយយើងរៀបការគាត់ឈប់ហ្មងហើយប្រាប់សេរីទាំងអស់គាត់រៀបការហើយមានប្រពន្ធនេះគឺគាត់យកប្រពន្ធហើយរៀបការហើយគឺឲ្យចប់អត់មានតទៀតអញ្ចឹងសួរគាត់គាត់លេសសេសង្សារគាត់គាត់ប្រាប់តម្លាក់លេខបានអត់អាយ៉ាច្រឡំមាត់ក្រំតែចាំថាកម្មវិធីគូពេញព្រឹកបាទអញ្ចឹងគេអត់មានរឿងចាំតម្លាក់លេខទៅបីគេតម្លាក់លេខឲ្យក៏យកដែរអត់ទេខ្ញុំគ្រាន់និយាយលេខច្រឡំមាត់ហ្នឹងអញ្ចឹងគាត់លះបង់ណាបានអ្វីតាស្រឡាញ់គាត់គឺចំណុចហ្នឹងចាចុះមានចំណុចអីមួយដែរគាត់ដែរឆ្លោះគ្នាអត់គូព្រេងបងអើយក្មេងចាស់ប្រុសស្រីមិនថាឡើយជនជាតិខ្មែរឬក៏អាស៊ីឬក៏អឺរ៉ុបឬក៏អាមេរិកកាំងទេជាកាត់ក្រមធម្មជាតិមនុស្សយើងកាត់មកតែងតែមានការសប្បាយមានការខឹងមានយំគឺជារឿងធម្មតាគឺកើតឡើងចំពោះគ្រប់មនុស្សទាំងអស់
ការខឹងរវាងស្វាមីនិងភរិយាហើយត្រង់ចំណុចនេះស្វាមីនិងភរិយាទាំងឡាយដែលរស់នៅជាមួយគ្នាហើយមានការខឹងហើយកំហឹងឬក៏បញ្ហាចំនួនឬក៏វាកាត់ឡើងអន់ចិត្តគ្នាអញ្ចឹងទៅគឺកាត់ឡើងចាស់ក៏ប៉ុន្តែសូមឲ្យរលត់ទៅវិញក្នុងរយៈពេល1ម៉ោងឬក៏2ម៉ោងឬក៏ច្រើនផុតគឺសម្បត្តិ3ម៉ោងឬក៏កន្លះម៉ោងក៏ល្អឬក៏កុំខឹងកាន់តែល្អយើងរស់នៅជាមួយគ្នាក្នុងនាមជាប្តីប្រពន្ធយើងនឹងប្រពន្ធយើងដដែលនឹងប្តីយើងដដែលនឹងអញ្ចឹងយើងខឹងទៅអីហើយនៅពេលដែលខឹងហើយគឺសូមឲ្យភាគីដែលគិតថាខ្លួនឯងខុសហ្នឹងកុំខ្មាស់អៀននៅក្នុងការនិយាយសុំទោសឬក៏លួងលោមភាគីខាងបរិសុទ្ធគឺសូមឲ្យមានការលួងលោមឲ្យបានច្រើនហើយសូមឲ្យក្លាហាននៅក្នុងការនិយាយពាក្យថាសុំទោសការដែលយើងខឹងសូមកុំឲ្យឆ្លងថ្ងៃឬក៏សូមកុំឲ្យឆ្លងយប់ឧទាហរណ៍បើយើងខឹងគ្នានៅម៉ោង10ម៉ោង11ម៉ោង12យើងសុំទោសគ្នាលើកលែងទោសឲ្យគ្នាហើយយើងឈប់ខឹងទៅមុននឹងចូលគេងកំហុសមួយប្រសិនបើយើងចូលគេងយើងនៅតែខឹងគ្នាយើងអាចនឹងមានវិបត្តិសារីមួយជីវិតអាចនឹងមានបញ្ហាគ្រោះថ្នាក់ដល់ជីវិតពីព្រោះអត់ចាំបាច់ថាយើងមានជំងឺដែលយើងអ្នកល្អជាក៏ដោយតែមានយើងមិនដឹងថាវាអាចកាំងបេះដូងអាចអីអញ្ចឹងទៅអញ្ចឹងនៅពេលដែលយើងក្រោកឡើងវិញនោះហានិភ័យនៃការដែលយើងខឹងយើងអត់រសាយយើងអត់ដូចថាយើងអត់អោននៅគ្នាអត់ដឹងថាគេមកយកនោះមានអីកាត់ឡើងហើយព្រលឹមឡើងយើងមិនប្រកាសថាយើងនឹងអាចជួបមុខគ្នាបានហើយយើងនឹងអាចបានឃើញគ្នានិយាយគ្នាទៀតអត់អញ្ចឹងចំណុចនេះគឺយើងត្រូវគិតថាវាសំខាន់ខ្លាំងមែនតើដែលយើងមិនគួរត្រូវខឹងគ្នាមុនចូលគេងណាបើមានកំហឹងបើមានការអន់ចិត្តឬក៏បើមានបញ្ហាកាត់ឡើងនៅពេលថ្ងៃឬក៏នៅពេលណាមួយនៅក្នុងថ្ងៃហ្នឹងគឺសូមកុំឲ្យឆ្លងយប់លើកលែងទោសឲ្យគ្នាទៅហើយឈប់ខឹងគ្នាទៅសម័យខ្លួនឬក៏ភាគីម្ខាងហ្នឹងគឺសូមឲ្យមានការបងខុសហើយឬក៏អូនខុសហើយអូនសុំទោសបងសុំទោសអញ្ចឹងយើងបំភ្លេចចោលរឿងរ៉ាវដែលកើតឡើងនៅក្នុងថ្ងៃហ្នឹងនៅពេលដែលយើងចូលគេងឈប់ខឹងគ្នាចូលគេងលក់ស្រួលអាចនឹងបង្កើតភាពរ៉ូមែនទិកឲ្យបានល្អទៀតរូបអូននេះហើយព្រមលិខិតគូព្រេងបងអើយរូបអូននេះហើយព្រមលិខិតបានចា Yeah, another question here. Have you ever fight? I think every couple fights. There's not one couple that can say we've never had words together, but you need to try to understand your partner. I know what upsets her and she knows what upsets me. So you try not to do the things that will upset her. But yes, of course, we're going to have words. Sometimes it's healthy to disagree about things. But we don't fight badly. It's over within 2 hours, and then we kiss and make up and finish and we continue with life. We never hold a grudge. You never go to bed at night when you are angry, because you never know what will happen that night when you might not wake up in the morning. So you never go to bed when you're angry. So we never do. So the longest hour to fight, so it takes you like 2 hours. Yeah, 2-3 hours, then finished. Finish. And how do you finish? How do you handle the fight? I kiss her on the cheek and I say I'm sorry, or she will do the same with me, and then finished. No more problem. So whenever there is a fire or conflict happen, so what you do is you hug and kiss. Not initially. Initially we are angry. Right. But after 2 hours, yes, we do, and then finish. But how do you observe? Let's say it's right now you're fighting. I can see in her eyes. Her eyes become black. Her eyes become black? Yes, I can see in her eyes. When the eyes are black, I leave her alone for 2 hours. I don't interfere. I know, she's angry, upset. And then I can come back and kiss and say sorry or what, and the eye will change. គាត់ថាជាថាធម្មតាប្តីប្រពន្ធនៅក្នុងលោកវាដូចជាចានក្នុងរាវគឺតែងតែមានការប៉ះទង្គិចតែងតែមានចំនួនវិវាទកើតឡើងហើយតែសម្រាប់គាត់នៅពេលដែលរៀងរាល់ឆ្លោះគ្នាគឺរយៈពេល2ម៉ោង3ម៉ោងគឺរលត់ទៅវិញប៉ុន្តែនៅពេលដែលគាត់ឆ្លោះគ្នា
វិធីសាស្ត្រនៃការលួងរបស់គាត់អោបឲ្យថើបប៉ុន្តែគាត់មើលសិនប៉ុន្តែនៅពេលដែលរៀងរាល់អ៊ីដាខឹងគឺភ្នែកនឹងឡើងខ្មៅបាទខ្ញុំចាំអាយមិញ black eye black ហ្នឹងថាខ្មៅខ្មៅអញ្ចឹងគាត់ថាទៅពេលភ្នែកខ្មៅអត់ទេអត់ចូលចិត្តទេបាទ ហើយមកទៀត So whenever Ida black eye you stay away I stay away and how? There's a saying in English hell hath no fury than a woman's scorn that means a woman that's angry you need to stay far away from her Anytime when a woman get angry you need to stay far away you need distance they need to cool off cool down and then you approach never interfere disregard ignore that's good advice yeah we ignore whatever it will come right and we escape but how far from her not too far how far how many meters next room it's good next room how about if you have one room if you have one corner is good គាត់ថាសម្រាប់គាត់មានដំបូងមានមួយគឺរៀងរាល់ការខឹងរបស់ភរិយាគឺអត់តទេគឺគាត់ធ្វើមិនដឹងហើយគាត់ព្យាយាមកិច្ចចេញពីកន្លែងហ្នឹងដើរចេញមកហើយខ្ញុំសួរគាត់ថាចុះបើដើរចេញប្រហែលម៉ែត្រគាត់ថាមិនដើរចេញឆ្ងាយដល់រាប់គីឡូអីទេដើរគាត់ថាបើតែពីបន្ទប់ទៅបន្ទប់មួយទៀតបើឧបមាថានៅផ្ទះមានពីបន្ទប់ណាពេលដែលភរិយាគាត់ខឹងគឺគាត់ទៅបន្ទប់មួយផ្សេងតែបើខ្ញុំសួរគាត់ថាចុះបើមកបន្ទប់គាត់មានបន្ទប់គាត់ថាបើមកបន្ទប់ទៅមកចុងម្នាក់ទៅប្រពន្ធមកចុងហើយមកចុងទៅមិនចំសួរដេញដល់មួយទៀតប្រពន្ធទៅតាមទៀតដល់ទៅពីកន្ទប់ចុះបាទប្តីមកដល់កន្ទប់ទី1ប្រពន្ធមកតាមទៀតអត់បាទតាមខ្ញុំអាចជប់មាត់តិចហើយមើលគាត់ខឹងអ្វីឬគាត់ឆាប់ខឹងឬគាត់ខឹងការងារគាត់ខ្ញុំសង្កេតហើយខ្ញុំទៅទូទឹកកករៀបចំទឹកត្រជាក់ឬមានប្រភេទផ្លែឈើស្រស់ហើយឬកាហ្វេជូនឲ្យគាត់ចិត្តទៅទុកឲ្យគាត់នៅខាងមុខហើយ kiss មួយដងអត់និយាយឲ្យទាំងអស់ kiss មួយដងប៉ុន្តែភាគច្រើនជាប្តីប្រពន្ធហ្នឹងមានចំនួនច្រើនដងហ្នឹងចំណែកគាត់ជាអឺរ៉ុបយើងអាស៊ីហ្នឹងឆ្លោះគ្នាច្រើនដងក្នុងរាល់ថ្ងៃដែរប៉ុន្តែទីទូអត់ធំពេកសំខាន់គឺឲ្យនិយាយជាមួយគ្នានៅខាងមុខមានបញ្ហាអ្វីនិយាយគ្នាខ្ញុំអត់ចូលចិត្តនឹកខ្លួនឯងថាគាត់ខឹងអ្វីឬគាត់ធ្វើឲ្យខកឲ្យធ្វើឲ្យខ្ញុំខឹងខ្ញុំប្រាប់គាត់ត្រង់ឧទាហរណ៍គាត់ចូលចិត្តកញ្ចក់ពួរនេះតែខ្ញុំតាមចិត្តគាត់ធ្វើពួរទឹកស្មុតប៉ុន្តែខ្ញុំប្រាប់គាត់ថានេះខ្ញុំអត់ចូលចិត្តទេស្រួលនេះទៅចិត្តពួរក្រហមប៉ុន្តែខ្ញុំធ្វើឲ្យគាត់គាត់ថាធ្វើឲ្យគាត់សប្បាយចិត្តខ្ញុំធ្វើព្រេងបងអើយរូបអូននេះហើយព្រំលិខិតបានចាបងអើយរូបអូននេះហើយព្រំលិខិតបានចា Tony, I just want to go back to the early what I hear from you. Whenever people get angry, never go to sleep. Is it what you say? Yeah, when you go to bed at night, you should not go to bed
angry with each other, because you never know what will happen during the night, and you will feel terrible the next morning if something happened and you were angry with that person. If they die in the night or something, you'll be upset in the morning. So never go to bed angry. Rather say, sorry, okay, we had an argument today, sorry, let's forget about it, let's sleep well. Have you ever experienced this kind of things? When we fight, we never go to bed angry. So let's say, example, you get upset like 10 o'clock at night. Yeah. Yeah. 12 o'clock, I'll say sorry. So You'll wake up, say sorry. after it's 2 okay. hours, Yeah. 10, 11, 12 o'clock, sorry, okay, it was my fault, or I didn't like this, okay. Good night, sweetheart. And we sleep. ជាការចាំប្តីរបស់គាត់មួយគាត់គាត់ថាប្តីប្រពន្ធមិនគួរណាខឹងគ្នាឆ្លងយប់ទេអត់ទៅឆ្លងយប់ទេពីព្រោះនៅពេលដែលយើងខឹងគ្នាចូលទៅគេងអាចនឹងមានរឿងអីមួយកើតឡើងធ្វើឲ្យយើងមានវិបត្តិសារីមួយជីវិតអញ្ចឹងយើងមិនត្រូវគឺថាមុននឹងចូលគេងហ្នឹងគឺដាច់ខាតមិនទៅខឹងគ្នាទេទោះបីជាខឹងគ្នាខ្ញុំសួរគាត់ថាទោះបីជាខឹងគ្នាម៉ោង11ក៏ដោយ2ម៉ោងម៉ោង11ម៉ោង12និយាយសុំទោសគ្នាបានចូលទៅគេងបើអញ្ចឹងគឺអត់គេងគឺថាអត់ឲ្យឆ្លងថ្ងៃទេហើយគឺរៀងរាល់គឺថាពេលយប់មុននឹងចូលគេងគឺរឿងកំហឹងការខឹងការអន់ចិត្តអត់ឲ្យមានតែម្ដងបើសិនជាគាត់ខុសគាត់ទៅសុំទោសធ្វើយ៉ាងម៉េចគឺមិនឲ្យមានឆ្លងបាទនិយាយទៅគឺពេលដែលចូលគេងមុននឹងចូលគេងគឺអត់ឲ្យមានកំហឹងទេបើតែពេលដែលយើងខឹងមិនឲ្យចូលគេងទេពីព្រោះនៅពេលយើងខឹងហើយយើងចូលគេងនឹងអាចមានរឿងស្អីមួយកើតឡើងពេលហ្នឹងយើងអត់ដឹងលើពិភពលោកនេះប្រទេសណាដូចប្រទេសហ្នឹងបើប្រទេសអាមេរិកពហុសាសន៍នោះច្រើនបាទគ្រប់សម្រុះជនជាតិបាទចម្រុះជាតិសាសន៍បាទអ្នកខ្លះស្រឡាញ់មីស៊ីកូស្រឡាញ់ខ្មែរស្រឡាញ់អ៊ីតាលីស្រឡាញ់អីគឺថាអាហ្នឹងយើងអាចខត់បានទេអត់មានខត់បាទគូព្រេងព្រឹត្តបាទអ្នកខ្លះនៅឆ្លងទ្វីបណាក៏នៅជួបគ្នាបាទយើងមិនមែនថានៅស្រុកខ្មែរអ្នកស្រុកខ្មែរជួបគ្នាមិនមែនទេវាតែងតែគេគូព្រេងព្រឹត្តណាអ្នកនៅណានោះជើងមេណានោះមកដល់ជួបគ្នាទៀតបាទហ្នឹងគឺឧបនិស្ស័យបាទឥឡូវចេះឥឡូវกระดาษនេះបោះតូនីกระดาษនេះបោះអ៊ីដាចេះឥឡូវបងឯងយកមួយណាអត់ទេមើលមួយណាមកអត់ឃើញទាំងអស់ឥឡូវបានតែខ្ញុំទាំងពីរខ្ញុំផ្ទៀងផ្ទាត់ទាំងពីរហ្មងហ្នឹងហើយ This question have you ever transfer emotion or transfer the anger សំណួរសួរថាដែលខឹងអ្នកដទៃហើយរៀលដាវដល់ពុននេះពុនប្តីអត់អញ្ចឹងណាអញ្ចឹងចម្លើយរបស់គាត់នៅក្នុងនេះមុនអ៊ីដាបានតែធ្លាប់តូនីថាអត់ដែលទេតូនីថាអត់ដែលខឹងអ្នកដទៃហើយទៅខឹងដល់ភរិយាគាត់ទេប៉ុន្តែបើអ៊ីដាថាធ្លាប់គឺគាត់នឹងគាត់ថាឧទាហរណ៍គាត់ខឹងខាងក្នុង laptop computer ប៉ុន្តែខ្ញុំជិតគាត់ហើយខ្ញុំនឹកថាគាត់អារម្មណ៍កំពុងខឹងកំពុងមួមកខ្ញុំហ្នឹងគឺស្ដាប់បានទទួលបានទីប្រាប់គាត់ថាបងយើងអង្គុយជាមួយគ្នាហើយបងខឹងអ្នកណាហើយឆ្លងមកសុខភាពញងផងគាត់ថាចង់ឲ្យសុខភាពយើងល្អអត់មានមហារីកគឺឲ្យឆាប់ខឹងឲ្យដូរនិស្ស័យតិចឧទាហរណ៍ប្រាប់គាត់រហូតគឺ1%មួយថ្ងៃដូរ 1% ប៉ុន្តែគាត់ប្រាប់ខ្ញុំរហូតទេខ្ញុំអត់ខឹងអូនខ្ញុំខឹងអ្នកផ្សេងឬខឹងអ៊ីមែលច្រើនពេកទៅនេះគាត់ខឹងអ៊ីមែលហើយអ្នកផ្សេងទេគាត់អត់មានខឹងប្រពន្ធគាត់ទេបាទប៉ុន្តែអ៊ីដានៅក្នុងនេះគាត់ឆ្លើយថាធ្លាប់បានថាខឹងអ្នកដទៃរៀលដាលដល់គាត់ហ្នឹងហើយបើតែតូនីខឹងអ្នកដទៃអត់មានរៀលដាលដល់គាត់ទេអ៊ីដាធ្លាប់ខឹងអ្នកផ្សេងហើយមកខឹងដល់គាត់ទេមានធម្មតាប៉ុន្តែអត់ច្រើនទេ How do you sleep when you go to bed? How do I sleep? Yeah, together with I'll hold her hand or lie on her hand or whatever, we together, yeah. So like facing each other or yeah, facing each other.
next to each other. And then how about the arm? Arm on the hand. Arm the hand? On the hand. So how do you do that? How do you do that? Yeah, you can sleep like this. Oh, I So which side did you sleep? Left I or sleep right? here, she sleeps here. I sleep on the right, she sleeps on the left. And then your hand hold. Yeah. yeah like a same ដុតយប់ទី1នៅមុនទី8ដល់ island នេះគឺមុនគេងគឺគាត់សុំចាប់ដៃខ្ញុំរហូតគាត់ថាខ្ញុំទៅដុតចិនឆ្ងាយគាត់ណាគាត់យកដៃអដានៅណាអដានៅណា And in the morning I wake her up. Wake up. Hello, good morning. So every morning whenever you get up, you wake her up I want to make sure that eye is not black. Yeah. មិញសំណួរសួរថាពេលដែលគាត់ចូលគេងហ្នឹងគាត់គេងរបៀបម៉េចអញ្ចឹងសម្រាប់គាត់គឺគាត់តោងដៃគ្នាគាត់គេងនៅខាងស្ដាំពីដែលគេងខាងឆ្វេងគាត់តោងដៃគ្នាចឹងពេលដែលគាត់ភ្ញាក់ឡើងគឺរាវរកតោងដៃទៀត You know, in the 1960s and those years, married couples used to sometimes sleep in 2 separate beds. I cannot imagine that. Right. I cannot imagine that I cannot be in the same bed. I must be close to her. Otherwise, I cannot sleep. In 1960. Yeah, they used to sleep in separate, sometimes they have separate beds. Way back in the old days, 60s, 50s, 60s. You mean for The couples, yeah, they slept sometimes in 2 beds, separate beds. That's how it was. As was in America and all places or like that. just in the United States? United States, yeah. គូព្រេងបងអើយរូបអូននេះហើយព្រំលិខិតបានចាពាក្យចាស់ពោលថាឈើកោកតែងមានវត្តពាត់រូបបងខ្ចាត់រត់គ្មានអ្នកណាយកខ្លួនបៀតអរគុណស្រីម្នាក់តែងនៅក្បែរមិនដែលឃ្លាតទោះបីបងក្រក្រត់ក្រៀតក៏អូនមិនលែងដៃបងចាប់តាំងពីយើងបានដើរលើផ្លូវរួមគ្នាអូនព្រមវេទនាតស៊ូទូលផងរែកអូនមិនខ្មាស់គេដែលនៅក្បែរប្រុសដូចបងអរគុណទឹកចិត្តនួលអងធ្វើឲ្យបងអាចងើបឈរបានស្រីម្នាក់ដែលតែងប្រាប់បងអើយស្លាកែតដួងចិត្តស្ថាប័នជាកម្មប្រណិតជាគេតកូនចាខ្មែរគុំនិតកាយឆ្នៃបុរាណសម័យផងដែរបងកុំអត្តន័យអងចាំចង់នៅនេបនិតរូបខ្ញុំនេះបាត់ក្រមឲ្យមួយមកអូនណាយជួយតាមរកឲ្យផងរូបខ្ញុំបាត់ក្រមឲ្យមួយមកអូនណាយជួយតាមរកឲ្យផងក្របីឡើងកវាខ្លាំង គូ ស្លាកែតដួងចិត្តស្ថាប័នជាកម្មប្រណិតជាគេតកូនចាខ្មែរគុំនិតកាយឆ្នៃបុរាណសម័យផងដែរបងកុំអត្តន័យអងចាំចង់នៅនេបនិត ខ្ញុំនេះបាត់ក្រមឲ្យមួយមកអូនណាយជួយតាមរកឲ្យផងក្របីឡើងកវាខ្លាំង Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
បានចា បាទអរគុណណាស់ដល់គុណទូនីនិងអ៊ីដាដែលបាន Thank you very much. Thank you. ចែកម្លែកពាក្យពេចន៍ដ៏ល្អហើយ ចា ផ្ទាល់ខ្លួនរបស់យើងនៅក្នុងការរស់នៅជាប្តីប្រពន្ធ ចា បាទ The show has come to the end. However, we like to make some suggestion and recommendation from our show. Continue whatever best you can do for the couple, and same to you, whatever best that you can do for husband, because at the end of the year, you might get the best couple award in Cambodia. Well, I know I have a great wife, so I'm very grateful to have this wife. Yeah. And thank you very much for having us on your show. Much appreciated. All right. Thank you so much for joining you. us. Okay. Thank Thank you. you. Right. មហាសំណាងម្ដងទៀត ពាក្យចាំងបានចាលោកថាសំណាបយងដីអូនរំព្រោះថ្លៃគ្មានបងក៏គ្មានថ្ងៃនឹងបងគឺគ្រប់យ៉ាងដែលអូនតែងគិតទុន